ជួលីចាំមានតំណែងមួយដែលធំប្រាប់បងប្អូនពួកមីងបងប្អូនយាយតាទាំងអស់គ្នាអឺមពេលធ្វើការគេឲ្យញ៉ាំគ្រឿងសាវិនអីចឹងហើយហាមបែកបព្រោះអីខ្លាចសាវិនទៅបុកគេបុកឯងទៅធ្វើឲ្យស្លាប់ហើយមួយទៀតអឹមពេលជិះម៉ូតូត្រូវពាក់មួកពេលជិះឡានត្រូវពាក់ខ្សែក្រវ៉ាត់បងប្អូនទាំងអស់គ្នាហើយពេលញញយកេងនៅពេលបែកបទៅកន្លែងធ្វើការណាយើងត្រូវញ៉ាំកាហ្វេកុំឲ្យវាញ៉ាំកាហ្វេហើយកុំឲ្យវាអនុយកេងហើយស្រូបខ្យល់អាកាសឈប់ឡានសិនណាហើយយើងបើកទ្វារកញ្ចក់ស្រូបខ្យល់ឡានមកផ្លេតហើយយើងឆេះឡានវិញទៅហើយបាត់បើមិនទាន់បាត់អនុយកេងធ្វើចិនហើយអត់ទាន់បាត់អនុយកេងទេឈប់ឡានសិនហើយកេងសម្រាប់កេងសិនក៏បានដែរបើធ្វើចិនហើយដូចជួលីនិយាយមិនចិនអស់ហើយក៏អត់បាត់ទៀតឈប់យកតលៀមមកយកតសត្វនេះលៀមមកអីចិនហើយបើយើងធ្វើចិនហើយអត់ទាន់បាត់អនុយកេងទៀតគឺឈប់ឡានសម្រាប់កេងសិនហើយភ្ញាក់ឡើងវិញយើងលេងអនុយកេងហើយយើងបែកឡានធម្មតាវិញទៅហើយបាយបាយជំរាបលាជំរាបលាបាយបាយ។